ហាងលក់ទូរស័ព្ទដៃ Nido Official ទីតាំងទល់មុខផ្សារកំពង់ត្រាចស្រុកក្រមីហៃខេត្តស្វាយរៀងជួបជ័យកើតឡើងដោយការខិតខំគេរស់នៅដោយរបៀបគេខ្ញុំរស់នៅដោយរបៀបខ្ញុំទូសោយយំជាសិទ្ធបុគ្គលទេណារឹងធ្វើល្អឲ្យខ្លួនឯងច្រើនច្រើនទៅខ្ញុំមានផ្លូវមួយដែរខ្ញុំត្រូវដើរទូដើរមិនទាន់ដល់គោលដៅតែខ្ញុំមិនបងខកដំណើអ្វីខ្ញុំធ្វើគឺខ្ញុំដឹងខ្លួនឯងច្បាស់ណាស់ឈប់យកខ្ញុំទៅប្រៀបធៀបនឹងគេទៀតទៅខ្ញុំចង់នៅតាមអ្វីដែរខ្ញុំភៀងតាំងជាអ្នកចេញធ្វើបែបនេះគិតថាល្អណាស់មែនទេកុំនិយាយបើមិនទាន់ដឹងរឿងខ្ញុំច្បាស់សំដីខ្លាំងគ្រាន់តែលឺមកតតគ្នាគ្មានអ្នកណាដែលមិនចង់សុខគ្មានអ្នកណាចង់រួចទេនេះវាសនាមនុស្សយើងមិនដូចគ្នាឡើយខ្លួនឯងច្រើនច្រើនទៅខ្ញុំមានផ្លូវមួយដែរខ្ញុំត្រូវដើរទូដើរមិនទាន់ដល់គោលដៅតែខ្ញុំមិនបងខកដំណើអ្វីខ្ញុំធ្វើគឺខ្ញុំដឹងខ្លួនឯងច្បាស់ណាស់ឈប់យកខ្ញុំទៅប្រៀបធៀបនឹងគេទៀតទៅខ្ញុំចង់នៅតាមអ្វីដែលខ្ញុំមានពេលនេះគេនឹងខ្ញុំមនុស្សផ្សេងគ្នាគុំវិភាគតាំងជាអ្នកចេញធ្វើបែបនេះគិតថាល្អណាស់មែនទេគុំនិយាយបើមិនទាន់ដឹងរឿងខ្ញុំច្បាស់សំដីខ្លាំងគ្រាន់តែលឺមកតតគ្មានអ្នកណាដែលមិនចង់សុខគ្មានអ្នកណាចង់រួចទេនេះតែវាសនាមនុស្សយើងមិនដូចគ្នាឡើយ